ខ្ញុំបាទលោកគ្រូមហាជុំសូមអនុញ្ញាតគោរពជម្រាបសួរដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំអញ្ចឹងសូមកូនចៅទាំងអស់ចាំស្ដាប់ហើយជួយแชร์ផងបាទអញ្ចឹងឥឡូវនេះដល់ពេលដែលខ្ញុំទស្សទាយហើយខ្ញុំចាប់ផ្ដើមទស្សទាយជាដំបូងរាសីប្រចាំថ្ងៃបាទរាសីប្រចាំថ្ងៃមិនមែនប្រចាំខែហើយក៏មិនមែនប្រចាំអាទិត្យដែរគឺប្រចាំថ្ងៃប្រចាំថ្ងៃគឺតែមួយថ្ងៃទេណាបាទរាសីនេះគឺតែមួយថ្ងៃទេអញ្ចឹងបងប្អូនកុំច្រឡំកុំច្រឡំណាអ្នកខ្លះចេះតែច្រឡំថារាសីនឹងប្រចាំខែប្រចាំអីណាបាទអញ្ចឹងយើងសូមទស្សទាយជូនដល់កូនចៅដែលកើតឆ្នាំជូតបាទលោកអ្នកដែលកើតឆ្នាំជូតរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតណាបាទឆ្នាំជូតរាសីឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ688ពណ៌សំណាងពណ៌ក្រហមអញ្ចឹងកូនចៅដែលកើតនៅឆ្នាំជូតសូមកូនចៅខមមិនលេខ688ហើយជួយแชร์វីដេអូលោកគ្រូមហាជុំដាក់លេខ688ថ្ងៃស្អែកនេះកូនចៅដែលកើតឆ្នាំជូតណាបាទបើសិនជាអាចលោកអ្នកពាក់អាវពណ៌ក្រហមបាទពាក់អាវពណ៌ក្រហមលោកអ្នកនឹងមានលាភមានជ័យហើយលោកអ្នកនឹងហេងលោកអ្នកនឹងធ្វើនៅកិច្ចការងារអីបានរលូនជោគជ័យណាបាទថ្ងៃស្អែកនេះកូនចៅដែលកើតឆ្នាំជូតរាសីឡើងខ្ពស់ត្រដែតលេខសំណាង688ពណ៌សំណាងពណ៌ក្រហមនៅថ្ងៃស្អែកនេះបើនិយាយពីកិច្ចការងារប្រចាំថ្ងៃការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មបាទការលក់ចេញទិញចូលឬមួយក៏មុខរបរប្រចាំថ្ងៃគឺរលូនបាទគឺរលូនល្អសម្រាប់លោកអ្នកកើតឆ្នាំជូតណាបាទមានលាភមានជ័យហូរចូលបើអ្នកលក់ដូរគឺលក់ដាច់ជាងរាល់ថ្ងៃបែរថាលក់ដាច់ជាងមុនហើយបានផលចំណេញច្រើនហើយបើអ្នករកស៊ីក៏យើងអាចជួបជាមួយនឹងភ្ញៀវជាមួយនឹងដៃគូអតិថិជនអីដែលគេថាបណ្ដាក់ទុនរកស៊ីអីចឹងចាក់ផ្ដើមមុខរបរថ្មីអីចឹងណាគឺល្អប្រសើរបាទសម្រាប់ថ្ងៃស្អែកនេះសម្រាប់លោកអ្នកកើតឆ្នាំជូតការងាររកស៊ីអីគឺល្អប្រសើរមុខរបរចំនួនជួញដូរអីគឺរីកចម្រើនប៉ុន្តែស្អែកនេះរៀងហត់បន្តិចណាអត់ធ្មត់ប្រយ័ត្នសុខភាពផងដោយសារអីបានថាអញ្ចឹងដោយសារមនុស្សយើងកាលណាដែលយើងលក់ដូរអីដាច់ច្រើនមានភ្ញៀវមកគាំទ្រច្រើនគឺហត់ហើយអញ្ចឹងជៀសមិនផុតអំពីការហត់ទេអញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំជូតនឹងដឹងហើយណាព្រោះស្អែកយើងលក់ដាច់ស្អែកយើងហេងស្អែកយើងធ្វើអីទៅជោគជ័យអញ្ចឹងបងប្អូនគឺហត់បន្តិចហើយបាទហើយបើនិយាយពីស្អែកនឹងស្អីក៏ល្អដែរលោកអ្នកអញ្ជើញទៅទីចិត្តទីឆ្ងាយអីគឺមានសុវត្ថិភាពសម្រាប់លោកអ្នកកើតឆ្នាំជូតណាចង់ទៅឆ្ងាយចង់ទៅកំសាន្តចង់ទៅកិច្ចការងារអីណាធ្លាក់ដល់ខេត្តចិត្តខេត្តឆ្ងាយក្រៅប្រទេសអីគឺល្អលោកអ្នកអាចទៅបានបាទអាចអញ្ជើញទៅបានពាក់ព័ន្ធមួយការធ្វើដំណើរបញ្ហាសុខភាពក៏ល្អដែរអត់មានការឈឺឬមួយក៏មានអីដែលគួរឲ្យកត់សម្គាល់ទេហើយបើពីនិយាយរឿងសុភមង្គលនៅក្នុងក្រុមគ្រួសាររវាងកូនរវាងប្តីរវាងអីហ្នឹងដូចថាធ្លាប់តែឆ្លោះគ្នារាល់ថ្ងៃក៏ដោយធ្លាប់តែពាក់មុខយកដាក់គ្នាខំថ្មិញដាក់គ្នារាល់ថ្ងៃក៏ដោយប៉ុន្តែនៅថ្ងៃស្អែកនេះគឺលោកអ្នកដែលកើតនៅឆ្នាំជូតហ្នឹងគឺ
អឺគេហៅថាមានភាពល្អកល្អើននៅក្នុងក្រុមគ្រួសារផ្លៃជាងរាល់ដងណាបាទធ្លាប់តែឆ្លោះវាមកត្រូវធ្លាប់តែពាក់មុខយៈដាក់គ្នាមកញញឹមញញែបអីអញ្ចឹងទៅអញ្ចឹងគឺអត់មានបញ្ហាអីដែលធ្វើឲ្យយើងនឹងពិបាកដែលធ្វើឲ្យយើងនឹងជួបនៅរឿងដែលមិនល្អទេអញ្ចឹងកូនដែលកើតនៅឆ្នាំជូតគឺរាសីថ្ងៃស្អែកនឹងឡើងខ្ពស់តដែតហើយលេខសំណាងគឺលេខ688អញ្ចឹងកូនចៅកុំភ្លេចខមមិនលេខ688ហើយកុំភ្លេចแชร์វីដេអូលោកគ្រូមហាជុំដាក់លេខ688ណាបាទហើយពណ៌សំណាងគឺលោកអ្នកពាក់ពណ៌ក្រហមគឺជាពណ៌នាំលាភនាំជ័យនាំសុខចម្រើនដល់យើងបាទចឹងកុំភ្លេចសេយកលៀបយកជ័យណាបាទឲ្យដូចអ្វីដែលលោកគ្រូទូទាយជូនគឺលោកអ្នកសូមសេដាក់លេខ688ហើយខមមិនលេខ788 only សម្រាប់តែអ្នកកើតឆ្នាំជូតទេបាទហើយអ្នកដែលក្រៅពីឆ្នាំជូតសូមលោកអ្នករងចាំមើលតើលេខសំណាងយើងយ៉ាងម៉េចទៀតណាបាទហើយកូនស៊ីនាងស៊ីណែតនឹងកុំអាលជ្រួលច្បល់ណាកុំអាលជ្រួលច្បល់កូនបើតិចទៀតទេដល់ឡើយឆ្នាំរកាណាបើកូនសួរមុនក៏យើងមិនអាចប្រាប់កូនបានដែរពីព្រោះវាមានលេខមានរៀងមានវគ្គមានស្នើណាអញ្ចឹងកូនចៅទាំងអស់មិនបាច់សួរលោកគ្រូមហាជុំទេគឺចាំស្ដាប់ទៅឥឡូវនេះដល់ឆ្នាំជូតហើយបន្តទៀតយើងដល់ឆ្នាំឆ្លូវបាទដល់ឆ្នាំឆ្លូវគឺឆ្នាំឆ្លូវរាសីរបស់យើងនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរណាបាទឆ្លូវគឺឡើងខ្ពស់ត្រដែតដូចជូតដែរលេខសំណាងគឺលេខ921ពណ៌សំណាងពណ៌ព្រីងទុំបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវថ្ងៃស្អែកនេះរាសីរបស់យើងក៏ឡើងខ្ពស់ត្រដែតដែរបាទហើយស្អែកហ្នឹងពណ៌ព្រីងទុំណាបងប្អូនពណ៌ព្រីងទុំហ្នឹងបងប្អូនមិនដែលស្គាល់បងប្អូនអឺដែលធ្លាប់ញ៉ាំព្រីងបងប្អូនស្គាល់ហើយព្រីងវាពណ៌អីណាបាទអញ្ចឹងគឺពណ៌ហ្នឹងពាក់អាវពណ៌ហ្នឹងទៅពណ៌ព្រីងហ្នឹងព្រីងទុំស្រដៀងស្វាយបន្តិចស្រៀងអីបន្តិចហ្នឹងពណ៌ហ្នឹងគឺជាពណ៌ល្អខ្ញុំស្រឡាញ់ហើយពណ៌ហ្នឹងគឺជាពណ៌ខ្ពង់ខ្ពស់ណាពណ៌ព្រីងទុំហ្នឹងបងប្អូនឃើញទេពេលដែលមានកម្មវិធីធំធំនៅក្នុងព្រះបរមរាជវាំងអីបកូនណារាជវង្សានុវង្សពញាតស្ដាច់គឺគេពាក់ក្បិនពណ៌ហ្នឹងពណ៌ពណ៌ព្រីងទុំហ្នឹងអ្នកខ្លះគេហៅពណ៌សបកមកុដហ្នឹងពណ៌ហ្នឹងគឺពណ៌ល្អសកុតសកុំថ្លៃថ្នូរអញ្ចឹងស្អែកហ្នឹងបងប្អូនមានអាវព្រីងទុំអីបងប្អូនអាចពាក់បានបាទលេខសំណាង921រាសីឡើងខ្ពស់តដែតនៅថ្ងៃស្អែកនឹងសម្រាប់លោកអ្នកកើតឆ្នាំឆ្លូវអញ្ចឹងកិច្ចការងារលក់ដូររកស៊ីប្រកបរបរប្រចាំថ្ងៃអីសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវនឹងគឺរលូនបាទមានភាពល្អប្រសើរណាបាទអត់មានគេហៅថាខាតបងឬមួយក៏អត់មានចំនួនឈ្មោះទាស់តែងគ្នាឬមួយក៏អត់ជួបនៅបញ្ហាអីទេគឺលោកអ្នកកើតឆ្នាំឆ្លូវនឹងគឺល្អប្រសើរបាទរីកចម្រើនជោគជ័យនិយាយរួមគឺលុយហូរចូលដុល្លារហូរចូលណាបាទអញ្ចឹងធ្វើអីក៏កាក់កបធ្វើអីក៏រីកចម្រើនចូលមកដែរសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះបើអ្នកលក់ដូរអាហ្នឹងយើងលក់ដាច់ជាងមុនបើអ្នករកស៊ីយើងមានចំណូលចូលមកហើយបើអ្នកផ្សងសំណាងអីក៏អាចមានសង្ឃឹមបាន
លៀបបាននិស្ស័យបានប្រេងអីខ្លះខ្លះដែរណាបាទប៉ុន្តែអ្នកភ្នាល់អ្នកសងសំណាងអីខ្ញុំសុំមិនធានាជូនទេណាពីព្រោះខ្ញុំថ្ងៃនេះខ្ញុំរក្សាសិលអញ្ចឹងខ្ញុំអត់អាចនិយាយរឿងលបែងស៊ីសងអីជាមួយបានទេបាទអញ្ចឹងការងាររកស៊ីលក់ចេញទិញចូលអីគឺមានភាពល្អប្រសើរល្អគ្រប់យ៉ាងបាទលក់ដាច់ភ្ញៀវពលឺហូរចូលលុយកាក់ហូរចូលគឺមកពីគ្រប់ទិសមកពីគ្រប់ទីស្អែកនឹងអត់អីទេសบายចិត្តរីករាយច្រើនណាស់បាទហើយបើនិយាយពីការធ្វើដំណើរទៅណាអីគឺអត់អីទេសុវត្ថិភាពណាស់បាទកូនចៅចង់អញ្ជើញទៅណាក៏អត់អីដែរចង់អញ្ជើញទៅលិចទៅកើតទៅជើងទៅត្បូងទៅអីគឺទៅបានអត់មានហាមឃាត់អីទេលោកអ្នកអញ្ជើញទៅទៅណាបាទការធ្វើដំណើរហើយសុខភាពអីស្អែកនេះអត់មានឈឺគ្រុនអីទេគឺល្អល្អសុខភាពស្អែកល្អណាអត់មានថាអូសុខភាពមិនហើយផលឬមួយក៏សុខភាពជួបនៅរឿងអីឈឺគ្រុនឈឺអត់មានទេស្អែកហ្នឹងហើយក្រុមគ្រួសារអីក៏ចឹងដែរណាល្អកល្អើនមួយគ្នាជាមួយគូសង្សារជាមួយគូស្នេហ៍អីចឹងណាបាទប្រុសស្រឡាញ់ប្រុសស្រីស្រឡាញ់ស្រីប្រុសស្រឡាញ់ស្រីស្រីស្រឡាញ់ប្រុសអីចឹងទៅគឺរលូនដូចគ្នាអត់មានអីទេណាកូនចៅណាបាទអញ្ចឹងសូមជូនពរជូនជ័យឲ្យកូនចៅទាំងអស់ជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនហើយក៏ទទួលបានជោគជ័យផងបាទអញ្ចឹងស្អែកសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវសូមឲ្យលោកអ្នកcomment លេខ921បាទ comment លេខ921ហើយពណ៌សំណាងគឺពណ៌ព្រីងទុំរាសីឡើងខ្ពស់ត្រដែតណាបាទនៅថ្ងៃស្អែកនេះសូមជូនពរជូនជ័យឲ្យកូនចៅទាំងអស់ជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានតិចតជុំណាបាទអញ្ចឹងសូមមិនសិនម្ដងទៀតលេខសំណាង921ពណ៌សំណាងគឺពណ៌ព្រីងទុំសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវបាទចប់ពីឆ្លូវខ្ញុំសូមទូទាយចូលដល់កូនចៅដែលកើតនៅឆ្នាំខាលអញ្ចឹងឆ្នាំខាលរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរបាទអញ្ចឹងថ្ងៃស្អែកនឹងលោកអ្នកកើតឆ្នាំខាលគឺឡើងខ្ពស់ត្រដែតដូចគ្នាបាទអញ្ចឹងរាសីស្អែកនឹង3ឆ្នាំហ្នឹងគឺឡើងខ្ពស់ជាប់គ្នាត្មងជូតក៏ឡើងឆ្លូវក៏ឡើងឥឡូវនេះមកខាលក៏ឡើងទៀតដែរបាទអញ្ចឹងឆ្នាំខាលលេខសំណាងគឺលេខ774ពណ៌សំណាងគឺពណ៌ក្រូចពណ៌អូរ៉េងណាបាទអូរ៉េងបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលដែលកំពុងតាមដានទស្សនាការឡាយរបស់លោកគ្រូមហាជុំនឹងសូមឲ្យកូនចៅខមមិនលេខ774ហើយកូនចៃសែនៅវីដេអូលោកគ្រូមហាជុំដាក់លេខ774បាទហើយស្អែកពាក់អាវពណ៌ទឹកក្រូចណាបាទពណ៌ទឹកក្រូចគឺលោកអ្នកពាក់ហើយមានលៀបមានជ័យពាក់ហើយហេងពាក់ហើយសំណាងរាសីសម្រាប់ស្អែកអង់គ្លេសគេហៅ for tomorrow បាទ for tomorrow គឺរាសីឡើងខ្ពស់តដែតបាទកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មអីផ្សេងផ្សេងគឺរលូនបាទរលូនណាបាទជោគជ័យលក់ដូរដាច់រីកចម្រើនលុយហូរចូលស្អែកស្អែកណាបាទសម្រាប់ស្អែកនេះ special សម្រាប់ស្អែកគឺការងារលក់ដូររកស៊ីអីគឺល្អប្រសើរជោគជ័យ
ធ្វើដំណើរទៅទីចិត្តទីឆ្ងាយអីសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងគឺមានភាពល្អណាបាទហើយបើនិយាយពីអ្នកដែលធ្វើការមិនថាធ្វើការជាមន្ត្រីឯកជនជាមន្ត្រីរាជការរបស់រដ្ឋនៅក្នុងបុគ្គលិកក្រសួងមន្ទីរក្រមហ៊ុនអីគឺទំនាក់ទំនងរវាងយើងជាមួយនឹងថ្នាក់លើជាមួយនឹងមិត្តភ័ក្តិរួមកិច្ចការងារអីហ្នឹងគឺមានភាពល្អប្រសើរបាទមានភាពរលូនគឺអត់មានបញ្ហាអីដែលធ្វើឲ្យយើងនឹងឆ្លោះប្រកែកគ្នាឬមួយអន់ចិត្តឬមួយក៏ខាតបង់ឬមួយក៏ត្រូវចវាយនាយគេស្ដីបន្ទោសឬមួយក៏ត្រូវគេស្ដីឲ្យឬមួយក៏គេទម្លាក់កំហុសអីទេគឺអត់មានទេនៅថ្ងៃស្អែកនឹងគឺរលូនអញ្ចឹងស្អែកបងប្អូនទាំងអស់គឺភ្ញាក់ពីដំណេកឡើងសប្បាយចិត្តរីករាយទទួលនៅលៀបទទួលនៅជ័យដែលយើងនឹងទទួលបាននៅថ្ងៃស្អែកនេះអញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់ដែលកំពុងតាមដានទស្សនានឹងគឺសូមសប្បាយចិត្តហើយរីករាយណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវអស់សំទោសឆ្នាំខាលបាទគឺល្អហើយបើលោកអ្នកធ្វើដំណើរទៅណាអីក៏សុវត្ថិភាពដែរបាទទៅចិត្តទៅឆ្ងាយអីសុវត្ថិភាពណាប៉ុន្តែខ្ញុំមិនមែនថាអូខ្ញុំទូទាយឲ្យបងប្អូនកូនក្មួយថាលោកអ្នកធ្វើដំណើរអីសុវត្ថិភាពហីស្រាប់តែលោកអ្នកអត់មានការប្រយ័ត្នប្រយែងបើកឡានលឿនឬមួយមិនគោរពច្បាប់ចរាចរណ៍អានឹងគឺអាស្រ័យលើបងប្អូនកូនក្មួយដែរបាទយើងមានខ្លួនយើងជាគោលហើយយើងត្រូវមាននៅរិស័យទៀតរិស័យល្អប៉ុន្តែបើយើងអត់ប្រយ័ត្នក៏ពិបាកដែរពាក្យពីដើមគេថាកុំប្រមាថណាបាទកុំប្រមាថអញ្ចឹងសូមបងប្អូនទាំងអស់មានការដឹងរឿងនឹងធ្វើដំណើរទៅល្អសុវត្ថិភាពប៉ុន្តែជិះម៉ូតូអត់ពាក់មួកជិះលឿនទៅវ៉ាទៅចែងទៅបុកគេទៅគ្រោះថ្នាក់បាទជិះឡានលឿនលើសល្បឿនទៅប៉ូលីសចាប់ល្បឿនទៅថាអូលបល់កាច់គ្រូមហាជុំថាអញនឹងសុវត្ថិភាពឥឡូវសុវត្ថិភាពស្អីប៉ូលីសផាកអស់ពី 100,000 បាត់ហើយអានឹងកំហុសមកពីយើងឯងកំហុសមកពីយើងអត់គោរពច្បាប់បាទអត់គោរពច្បាប់អញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់ណាបាទស្អែកនឹងគឺល្អហើយបើនិយាយពីក្នុងក្រុមគ្រួសារក៏អញ្ចឹងដែរក៏សុវត្ថិភាពដែរក៏សុភមង្គលដែរអត់មានឈ្លោះប្រកែកអីទេបាទប៉ុន្តែប្រយ័ត្នទៀតណាប្រយ័ត្នទៀតអូម៉ាថាលោកគ្រូទាយថារិស័យយើងល្អខែឆ្នាំយើងល្អសុភមង្គលលេងច្រឡំស្អែកហ្នឹងទៅដើរផឹកអត់ជួយធ្វើការងារប្រពន្ធអីអញ្ចឹងទៅរករឿងប្រពន្ធអីអញ្ចឹងទៅអាហ្នឹងក៏អាចឈ្លោះដែរអញ្ចឹងប្រយ័ត្នរឿងហ្នឹងណាបាទលោកគ្រូហេតុអីទាយថាខ្ញុំនឹងសុភមង្គលហេតុអីបានប្រពន្ធខ្ញុំជេរខ្ញុំឈ្លោះគ្នាអញ្ចឹងដល់ពេលសួរទៅត្រូវតែគេជេរហើយបើម៉ោងធ្វើការឯងទៅដើរផឹកម៉ោងគេអូស៊ីឯងទៅផឹកដាច់យប់ចូលការ៉ាអូខេស្រីណាក៏គេនេះដែរក៏គេខឹងក៏គេមិនសប្បាយចិត្តដែរណាបាទអញ្ចឹងសូមឲ្យកូនចៅដែលកើតនៅឆ្នាំខាលហ្នឹងខមមិនលេខ774បាទហើយពាក់អាវពណ៌ទឹកក្រូចណាថ្ងៃស្អែកនឹងគឺល្អប្រពៃថ្លៃថ្លាណាស់បាទអញ្ចឹងសូមជូនពរកូនចៅទាំងអស់មានសេចក្តីសុខសេចក្តីចម្រើនហេងហេងទាំងអស់គ្នាបាទបន្ទាប់ពីខាលហើយខ្ញុំសូមតាមដានទស្សនាកូនចៅដែលកើតនៅឆ្នាំថោះវិញម្ដងបាទរាសីលោកអ្នកដែលកើតនៅឆ្នាំថោះនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរចឹងលោកអ្នកដែលកើតឆ្នាំថោះរាសីរបស់លោកអ្នកក៏ឡើងខ្ពស់តដែតដែរណានៅថ្ងៃស្អែកនឹង
អញ្ចឹងឆ្នាំផុសលេខសំណាងគឺលេខ842ពណ៌សំណាងពណ៌សបាទរាសីឡើងខ្ពស់តដែតកូនចៅដែលកើតនៅឆ្នាំថោះសូមលោកអ្នកខមមិនលេខ842បាទហើយแชร์នៅវីដេអូលោកគ្រូដាក់លេខ842បាទឆ្នាំថោះលេខសំណាង842ពណ៌សំណាងពណ៌សរាសីឡើងខ្ពស់ត្រដែតរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតនៅថ្ងៃស្អែកនេះលេខសំណាងគឺលេខ842ពណ៌សំណាងគឺពណ៌សបាទនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំថោះកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មនិយាយកិច្ចការងារតូចធំទៅកាន់អ្នកដតីអីគឺល្អប្រសើរណាមានការអុកល្អើនមានការយល់ចិត្តហើយក៏មានគេហៅថាល្អអុកល្អើនណាស្អិតល្មួតជាមួយគ្នានិយាយកិច្ចការងារអីគឺបានសម្រេចភាគច្រើនសម្រាប់លោកអ្នកកើតឆ្នាំខុសនឹងអញ្ចឹងចំនួនជួញដូរកិច្ចការងាររកស៊ីគឺមានភាពល្អប្រសើរណាសម្រាប់លោកអ្នកកើតឆ្នាំខុសនឹងគឺល្អជោគជ័យរលូនហើយរីករាយអញ្ចឹងលោកអ្នកកើតឆ្នាំខុសនៅថ្ងៃស្អែកនឹងគឺរលូនហើយក៏ល្អដែរការងាររកស៊ីអីទាំងអស់នឹងបាទលក់ដាច់ជាងមុនអីអញ្ចឹងទៅលក់ល្អជាងមុនអញ្ចឹងទៅហើយបើមានគេច្បាក់លុយអីអាចទៅទាគេបានអីអញ្ចឹងណាបាទហើយបើនិយាយពីកិច្ចការងារផ្សេងផ្សេងគឺល្អហើយបើនិយាយពីការធ្វើដំណើរទៅទីចិត្តទីឆ្ងាយអីសម្រាប់លោកអ្នកកើតឆ្នាំថោះគឺអត់មានអីដែលគិតពិបាកអីទេគឺសុវត្ថិភាពណាបាទទៅដោយសុវត្ថិភាពមកដោយសុវត្ថិភាពអីអញ្ចឹងទៅរកស៊ីអីក៏កាក់កបអញ្ចឹងទៅណាបាទប្តីប្រពន្ធអីក៏ស្រឡាញ់គ្នាក្នុងក្រុមគ្រួសារអីក៏មានសុភមង្គលអីជាមួយគ្នាអញ្ចឹងទៅសុខភាពអីក៏ល្អដែរណាបើឈឺក៏ជាវិញហើយបើមិនឈឺទេក៏អត់អីដែរហើយបើឈឺតិចទេក៏អត់ឈឺអញ្ចឹងទៅណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះស្អែកនឹងគឺរាសីរបស់អស់លោកអ្នកគឺល្អប្រសើរប្របីថ្លៃថ្លារលូនបាទជោគជ័យណាអញ្ចឹងសូមជូនពរឲ្យកូនចៅសុខសប្បាយហេងហើយនឹងល្អណាបាទអរគុណសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះបន្តមកទៀតដល់ឆ្នាំរោងបាទលេខរាសីសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងគឺរាសីរបស់លោកអ្នកមត្យមនៅថ្ងៃស្អែកនឹងលោកអ្នកដែលកើតឆ្នាំរោងគឺមត្យមលេខសំណាងគឺលេខ329ពណ៌សំណាងពណ៌លឿងអញ្ចឹងកូនចៅដែលកើតឆ្នាំរោងសូមលោកអ្នកប្រញាប់ខមមិនយកលៀបយកសំណាងគឺលេខ329ពណ៌សំណាងគឺពណ៌លឿងណាបាទគឺរាសីរបស់លោកអ្នកកើតឆ្នាំរោងលេខសំណាង329រាសីមត្យមនៅថ្ងៃស្អែកនេះបើនិយាយពីកិច្ចការងារលក់ដូររកស៊ីអីគឺធម្មតាអត់មានថាលក់ដាច់ខ្លាំងជាងថ្ងៃរាល់ដងហើយក៏សល់អេឬមួយក៏លក់មិនដាច់ដែរគឺធ្លាប់ធ្វើមិនគឺធ្វើនឹងធ្លាប់តែលក់បាន1000បាន1000ដដែលធ្លាប់តែលក់បាន2000គឺ2000ដដែលអត់មានអីទេណាបាទប៉ុន្តែគ្រាន់តែថាកូនចៅដែលកើតនៅឆ្នាំរោងគឺអត់សូវសบายចិត្តអត់សូវរីករាយអីប្រមាណទេបាទគឺអារម្មណ៍មិននៅនឹងខ្លួនអារម្មណ៍អត់សូវសบายចិត្តបាទដោយសារតែយើងមានគ
គេហៅថាមិនសូវមានលុយហ៎បាទមានបញ្ហាលុយកាក់ខ្វះខាតអីខ្លះដែរបាទមិនសូវមានលុយមានកាក់អីទេចឹងសូមឲ្យកូនចៅដែលកើតនៅឆ្នាំថោះអឺសំទោសឆ្នាំរោងនឹងនៅថ្ងៃស្អែកនឹងគេហៅថាអឺរងាប់ចិត្តហើយក៏អឺរីករាយទៅព្រោះថាស្អែកនឹងគេថាមិនសូវសុបាយប្រតិប្រមាណទេចឹងបើសិនជាមិនសូវសុបាយប្រតិមិនសូវសុបាយចិត្តគឺតែខឹងវាមានសេចក្តីក្រោធកាលណាវាមានសេចក្តីក្រោធអានឹងវានិយាយអីទៅវាអាចប៉ះពាល់ដល់អ្នកដទៃចឹងបើដឹងថាខ្លួនឯងលោកគ្រូទាយមុនថាស្អែកនឹងអត់រីករាយអត់សុបាយចិត្តដោយសារអត់លុយដោយសារខ្វល់ខ្វាយចិត្តពិបាកចិត្តអានឹងយើងទុកចិត្តទុកអារម្មណ៍ដែរបាទយើងត្រូវទុកចិត្តទុកអារម្មណ៍ដែរហេតុអីបានត្រូវទុកចិត្តទុកអារម្មណ៍គឺខ្លាចតែយើងអត់សុបាយចិត្តយើងនិយាយទៅវាជ្រុលកាលណាវានិយាយទៅវាជ្រុលវាធ្វើឲ្យប៉ះពាល់ដល់អ្នកដទៃបាទអ្នកដទៃគេខឹងអញ្ចឹងរឿងមាត់រឿងកោរឿងពាក្យសម្ដីនេះត្រូវទុកឲ្យមែនតែនបើមិនសុបាយចិត្តទេមិនសុបាយតែខ្លួនឯងទៅកុំទៅជះកុំហឹងដាក់អ្នកដទៃសម្រាប់កូនចៅដែលកើតនៅឆ្នាំរោងនៅថ្ងៃស្អែកនេះបាទលេខសំណាងគឺលេខ329ពណ៌សំណាងពណ៌លឿងហើយអ្នកកើតឆ្នាំរោងមិនមែនចាំស្អែកបាក់ចិត្តទេអត់សុបាយចិត្តទេគឺអត់សុបាយចិត្ត2ថ្ងៃនឹងទៅហើយអ្នកខ្លះអ្នកខ្លះកើតឆ្នាំរោងណាបាទអត់សុបាយចិត្តចាប់តាំងពីថ្ងៃនឹងទៅហើយអញ្ចឹងធ្វើចិត្តឲ្យតិចទៅណោះបាទធ្វើចិត្តឲ្យតិចកុំច្រឡោតច្រឡោតក៏គ្មានបានអីមកវិញដែរសម្រាប់កូនចៅដែលកើតនៅឆ្នាំរោងអញ្ចឹងធ្វើម៉េចទប់ចិត្តណាបាទរៀនស្រមួលចិត្តស្រមួលអារម្មណ៍កុំឲ្យច្រឡោតព្រោះថ្ងៃស្អែកនេះត្រូវច្រឡោតហើយអញ្ចឹងកូនចៅដែលកើតនៅឆ្នាំរោងហ្នឹងគឺសូមជំរាបជូនបែបហ្នឹងណាបាទហើយក៏សូមជូនពរជូនជ័យដែរឲ្យសុខសប្បាយឲ្យសុខចម្រើនអញ្ចឹងអ្នកកើតឆ្នាំរោងលេខសំណាង329ពណ៌សំណាងពណ៌លឿងស្អែកនេះទប់អារម្មណ៍តិចណាបាទទប់ចិត្តបន្តិចកុំឆេវឆាវកុំក្តៅក្រហាយកុំច្រឡោតបាទកាលណាសម្រេចចិត្តនៅក្នុងពេលខឹងវាខាតបាទតែខឹងខុសខឹងខាតអីចឹងកុំខឹងណាបាទអញ្ចឹងអរគុណណាជូនពរឲ្យសុខសប្បាយឲ្យហេងឲ្យល្អទាំងអស់គ្នាទៅណាបាទថ្ងៃស្អែកនឹងបន្តមកទៀតខ្ញុំសូមទស្សន៍ទាយជូនដល់កូនចៅដែលកើតនៅឆ្នាំម្សាញ់ណាម្សាញ់រាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏មិត្តជុំដែរបាទរាសីសម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់ហ្នឹងក៏មិត្តជុំដែរហើយលេខសំណាងគឺលេខ436លេខសំណាងគឺលេខ436ពណ៌សំណាងពណ៌ប្រផេះបាទអញ្ចឹងកូនចៅដែលកើតឆ្នាំម្សាញ់សូមខមមិនលេខ436ហើយជួយแชร์វីដេអូលោកគ្រូមហាជុំដាក់លេខ436ណាបាទអ្នកកើតឆ្នាំម្សាញ់សូមខមមិនលេខ436แชร์វីដេអូលោកគ្រូដាក់លេខ436ពណ៌សំណាងគឺពណ៌ប្រផេះរាសីរបស់លោកអ្នកនៅថ្ងៃស្អែកមត់ជុំការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មអីគឺធម្មតាអត់ខាតហើយក៏អត់ចំណេញច្រើនដែរបាទធ្លាប់លក់អស់ម៉ោង9លក់អស់ទៅម៉ោង9តដែលអត់មានលក់លើសនឹងក្រមនឹងលើនឹងអីទេធ្លាប់ចំណេញមួយថ្ងៃនឹង2000បាន2000ទៅ1800អត់អាចលើសនឹងបានទេ
បាទអារម្មណ៍គឺរីករាយស្រស់ស្រាយអីធម្មតាទេប៉ុន្តែសុខភាពនៅថ្ងៃស្អែកសម្រាប់កូនចៅដែលកើតនៅឆ្នាំម្សាញ់ហ្នឹងគឺអត់សូវល្អទេអញ្ចឹងកូនចៅដែលកើតនៅឆ្នាំម្សាញ់រាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះខ្ញុំសូមជម្រាបបាទគឺសុខភាពអត់ល្អទេប្រយ័ត្នឈឺអ្នកកើតឆ្នាំម្សាញ់មួយចំនួនអាចឈឺពីថ្ងៃនេះទៅហើយអាចឈឺមុនណាបាទអាចឈឺមុនហើយអញ្ចឹងអ្នកណាក៏ឈឺដែរប៉ុន្តែយើងត្រូវចេះថែធួនសុខភាពកុំឲ្យឈឺអញ្ចឹងនៅថ្ងៃស្អែកនេះសូមឲ្យកូនចៅដែលកើតនៅឆ្នាំម្សាញ់សូមប្រយ័ត្នថែទាំសុខភាពកុំឲ្យឈឺបាទពីព្រោះរាសីរបស់លោកអ្នកបានបញ្ជាក់ច្បាស់ថាត្រូវឈឺបាទអ្នកខ្លះឈឺហើយពីថ្ងៃហ្នឹងទៅហើយអញ្ចឹងថ្ងៃស្អែកត្រូវឈឺទៀតអញ្ចឹងបើឈឺត្រូវទិញថ្នាំលេបឈឺត្រូវទៅពេទ្យកុំបដោយប្រយ័ត្នឈឺតិចទៅឈឺច្រើនណាអាហ្នឹងអត់បាននេះបាទហើយបើមិនឈឺទេអកុំមកបន្ទោសខ្ញុំគ្រូមហាជុំទាយអញថាអញឈឺឥឡូវអញអត់ឈឺផងទាយគ្មានត្រូវទេតែបាទបើទាយថាឈឺអត់ឈឺសុបាយចិត្តទៅកុំមកចាញ់ផ្ចាប៉ុន្តែគ្រាន់តែប្រាប់ថាថ្ងៃស្អែករាសីយើងលេខគេថាឈឺអញ្ចឹងប្រយ័ត្នសូមជូនពរជូនជ័យឲ្យកូនប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំម្សាញ់សូមឲ្យមានលាភសូមឲ្យហេងទៅនៅថ្ងៃស្អែកហ្នឹងហើយស្អែកពាក់អាវពណ៌ប្រផេះលេខសំណាង436សូមជូនពរឲ្យហេងសូមជូនពរឲ្យមានលាភមានជ័យសូមជូនពរឲ្យជោគជ័យសូមជូនពរឲ្យល្អឲ្យហេងចឹងទៅណាសម្រាប់កូនចៅដែលកើតនៅឆ្នាំម្សាញ់បាទជួយខមមិនលេខសំណាងទៅហើយជួយแชร์ផងបាទแชร์ដាក់លេខសំណាងផងដើម្បីទទួលបាននៅលៀបទទួលបាននៅជ័យទទួលបាននៅអវ័យដែលជាភាពល្អប្រសើររស់ស៊ីមានបានតិចតិជុំសុខដុមរមនាប្រចាំបន្តទៀតណាបាទលោកអ្នកកើតម្សាញ់ចូលដល់មមីបាទមមីរាសីរបស់អស់លោកអ្នកឆ្នាំមមីគឺរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏មធ្យមដែរមមីរាសីស្អែកក៏មធ្យមដែរណាបាទអញ្ចឹងកូនចៅប្រុសស្រីដែលកើតឆ្នាំមមីសូមលោកអ្នកខមមិនលេខ179ដែលគឺជាលេខសំណាងណាបាទលេខ179គឺជាលេខសំណាងហើយពណ៌សំណាងគឺពណ៌បៃតងអង់គ្លេសគេហៅពណ៌កូរីនណាបាទពណ៌កូរីនអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមីលេខសំណាង179ពណ៌សំណាងគឺពណ៌បៃតងបាទអញ្ចឹងលោកអ្នកកើតឆ្នាំមមីពណ៌សំណាងពណ៌បៃតងលេខសំណាងគឺលេខ179នៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីប្រកបរបរទំនិញលក់ចេញទិញចូលអីគឺមិនអីទេមិនអីទេណាបាទប៉ុន្តែលោកអ្នកប្រយ័ត្នបន្តិចនៅថ្ងៃស្អែកនឹងបើសិនជាលោកអ្នកលក់ដូរអីគឺគេហៅថាប្រយ័ត្នគេមកបន្លំណាបាទប្រយ័ត្នគេមកបន្លំបន្លែអីចឹងណាអ្នកមកបន្លែបន្លំឧបមាថាគេមកទិញអីវ៉ាន់អីចឹងទៅគេលួចអីវ៉ាន់យើងគេងបន្លំអីវ៉ាន់យើងអីចឹងទៅអាហ្នឹងទី1ចំណុចទី2គេហៅថាអ្នកដែលយើងទុកចិត្តបំផុតណាប្រយ័ត្នគេក្បត់យើងបាទនៅថ្ងៃស្អែកនឹងអ្នកកើតឆ្នាំមមីសូមកុំទុកចិត្តមេឃសូមកុំទុកចិត្តផ្កាយហើយក៏កុំទុកចិត្តអ្នកណាទាំងអស់ប្រយ័ត្នគេក្បត់យើងណាបាទក្បត់យើងឧបមាថាមនុស្សដែលយើងធ្លាប់តែទុកចិត្តអញ្ចឹងគេអាចកេងប្រវ័ញ្ចលើយើងលួចបន្លំយើងកេងបន្លំយើងឬមួយក៏សង្សារយើងដែលស្រឡាញ់អញ្ចឹងលួចទៅក្បត់យើងអីអញ្ចឹងណាបាទប៉ុន្តែបើរឿងសង្សាររឿងអី
ក្បត់អីក្បត់ទៅកុំឲ្យតែដឹងអញ្ចឹងណាបាទអ្នកឯងទៅលួចមានស្រីលួចទៅអ្នកឯងលួចមានប្រុសមានទៅអាហ្នឹងអត់អីទេជើញប៉ិនធ្វើមិនធ្វើកុំឲ្យតែដឹងតែដឹងអត់បានទេណាអញ្ចឹងលោកអ្នកកើតឆ្នាំមមីត្រូវប្រយ័ត្នគេក្បត់បាទចាត់គេមកលួចបន្លំប្រយ័ត្នគេតលាក់កំហុសដាក់បាទប្រយ័ត្នណារឿងហ្នឹងត្រូវប្រយ័ត្នឲ្យមែនទែនណាប្រាប់ឲ្យហើយនៅថ្ងៃស្អែកហ្នឹងប្រយ័ត្នកើតហើយបានមើលឃើញក្រោយអាហ្នឹងវាជារឿងរបស់កូនចៅប៉ុន្តែបើតាមខ្ញុំខ្ញុំបានប្រាប់ហើយអញ្ចឹងត្រូវប្រយ័ត្នរឿងហ្នឹងណាអញ្ចឹងសូមខមមិនលេខ179ហើយជួយแชร์វីដេអូលោកគ្រូមហាជុំដាក់លេខ179ផងសម្រាប់កូនចៅដែលអស់លោកកើតឆ្នាំមមីបាទសូមលៀបសូមជ័យសូមហេងចូលមានដល់លោកអ្នកបាទអញ្ចឹងលេខសំណាង179ខមមិនលេខ179ហើយแชร์វីដេអូលោកគ្រូដាក់លេខ179ទៅដើម្បីយកលៀបយកសំណាងយកហេងណាកូនចៅណាបាទលោកអ្នកដែលកើតនៅឆ្នាំមមីហើយគឺលេខសំណាង179ពណ៌សំណាងពណ៌បៃតងអញ្ចឹងលោកអ្នកដែលចង់ហេងចង់លៀបជ័យខមមិន179แชร์ដាក់179ទៅហើយស្អែកហៅអាវពណ៌បៃតងពាក់គឺមានលៀបមានជ័យហើយសบายចិត្តហើយរីករាយហើយណាបាទអញ្ចឹងបន្តទៀតឥឡូវនេះដល់ឆ្នាំមួយម៉ែគឺលោកអ្នកកើតឆ្នាំមួយម៉ែរាសីរបស់អស់លោកអ្នកគឺមធ្យមដូចគ្នាបាទគឺមធ្យមមួយម៉ែហើយពណ៌សំណាងគឺពណ៌ស្វាយបាទពណ៌សំណាងពណ៌ស្វាយលេខសំណាងគឺលេខ697ចឹងកូនចៅដែលកើតឆ្នាំមួយម៉ែខ្ញុំសូមឲ្យកូនចៅខមមិនលេខ697ហើយแชร์វីដេអូលោកគ្រូមហាជុំដែលកំពុងតែទស្សន៍ទាយហ្នឹងដាក់លេខ697ហើយខមមិនលេខ697ពណ៌សំណាងពណ៌ស្វាយរាសីមធ្យមលោកអ្នកកើតឆ្នាំមួយម៉ែរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះមធ្យមប៉ុន្តែដូចខ្ញុំជំរាបជូនចឹងថាឆ្នាំមួយម៉ែនៅថ្ងៃស្អែកនេះដូចខ្វល់ខ្វាយចិត្តច្រើនមែនទែនបាទលោកអ្នកដូចខ្វល់ខ្វាយចិត្តច្រើនមែនទែនណារឿងគួគិតក៏គិតរឿងគួខ្វល់ក៏ខ្វល់ចេះតែខ្វល់ចេះតែខ្វាយចេះតែគិតច្រើនណាបាទបើនិយាយពីថាលក់ដូររស់ស៊ីអីដូចអត់អីទេប៉ុន្តែដូចមិនដឹងម៉េចអារម្មណ៍វាមិនសំណុកអារម្មណ៍វាចេះតែអន់ចិត្តអារម្មណ៍វាចេះតែតូចចិត្តអារម្មណ៍វាចេះតែខ្វល់ចិត្តអារម្មណ៍វាចេះតែកើតទុកណាបាទអញ្ចឹងលោកអ្នកកើតឆ្នាំមួយម៉ែនឹងនៅថ្ងៃស្អែកនឹងគឺកើតទុកច្រើនខ្វល់ចិត្តច្រើនពិបាកចិត្តច្រើនគិតច្រើនបាទពេលខ្លះរឿងមិនគួរគិតក៏គិតពេលខ្លះគេនិយាយរឿងគេសោះយើងមកគិតយើងមកខ្វល់ដែរពេលខ្លះរឿងដែលមិនគួរទៅខ្វល់មិនគួរទៅនេះផងក៏គិតក៏ខ្វល់ច្រើនអីចឹងណាអញ្ចឹងវាពិបាកដែរសម្រាប់លោកអ្នកដែលកើតឆ្នាំមួយម៉ែនឹងថ្ងៃស្អែកនឹងបាទធ្វើឲ្យយើងពិបាកដែរចឹងសូមថាយ៉ាងណាសូមចិត្តទៅណាអ្នកកើតឆ្នាំមួយម៉ែដូចខ្ញុំជំរាបចឹងថាឈើមានទឹកឆាប់ពុកមនុស្សកើតទុកឆាប់ស្លាប់បាទឈើមានទឹកឆាប់ពុកមនុស្សកើតទុកឆាប់ស្លាប់បើពេលអញ្ចឹងទៅកាលណាដែលយើងខ្វល់ច្រើនដែលយើងលំបាកច្រើនខ្វាយខ្វល់ច្រើនគឺវាប្រៀបបានដូចជាយើងមានទឹកអញ្ចឹងណាបាទអញ្ចឹងយើងតែខ្វល់អានឹងយើងកើតទុកហើយអញ្ចឹងយើងរៀនរស់នៅក្នុងពេលបច្ចុប្បន្នយើងកុំគិតកុំស្ពាយអតីតកាលកុំរំពឹងអនាគតបច្ចុប្បន្នយើងមានអីគឺយើងធ្វើនឹងបច្ចុប្បន្នគឺយើងជួបអីគឺយើងធ្វើនឹងអញ្ចឹងយើងកុំខ្វល់ច្រើនណាខ្វល់ច្រើនណាធ្វើម៉េចឲ្យរួចមួយថ្ងៃទៅចាំគិតទៀតណោះ
បាទដូចម៉ែខ្ញុំគាត់និយាយគាត់ថាគាត់ចិញ្ចឹមកូនគាត់កសិករគាត់ក្រគាត់មានលុយអីច្រើនទេស៊ីមួយថ្ងៃរស់មួយថ្ងៃទេគាត់ថាឲ្យតែល្ងាចឡើងម៉ោង4ឡើងមានម្ហូបស៊ីបានបាយឲ្យកូនស៊ីឲ្យគាត់ថាអញរស់មួយថ្ងៃទៀតតែអញ្ចឹងចាំស្អែកចាំគិតទៀតរួចបាទអញ្ចឹងអត់អញ្ចឹងណាអញ្ចឹងយើងគិតអញ្ចឹងទៅណោះវាមិនដូចស្អីសម័យមុនម៉ែយើងចិញ្ចឹមកូន10រស់ហើយមកដល់យើងឥឡូវយើងចិញ្ចឹមកូន2 3មូសអីទៅខ្វល់ខ្វាយអីច្រើនម៉េះមានអីស៊ីនោះទៅណាបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមួយម៉ែហ្នឹងគឺកុំខ្វល់ខ្វាយចិត្តហើយក៏កុំគិតច្រើននៅថ្ងៃស្អែកហ្នឹងជូនពរឲ្យសំណាងល្អជូនពរឲ្យហេងជូនពរឲ្យរកស៊ីមានបានត្រជាក់ត្រជុំសុខសប្បាយណាជូនពរឲ្យជោគជ័យលេខសំណាងនៅថ្ងៃស្អែកហ្នឹងគឺលេខ6 97ពណ៌សំណាងពណ៌ស្វាយជូនពរឲ្យលក់ដាច់សុខសប្បាយហេងធ្វើអីកាក់កបលុយហូចចូលប្តីប្រពន្ធស្រឡាញ់គ្នាកុំឆ្លោះគ្នាកុំប្រកែកគ្នាអីណាបាទឲ្យហេងទាំងអស់គ្នាចោះនៅថ្ងៃស្អែកហ្នឹងបាទបន្តមកទៀតសូមប្រពន្ធហ្នឹងទៅហើយចូលមកដល់ឆ្នាំវោកបាទលោកអ្នកដែលកើតនៅឆ្នាំវោកបាទរាសីនៅថ្ងៃស្អែកហ្នឹងយ៉ាងម៉េចដែរបាទឡើងចុះអីយ៉ាងម៉េចអីយ៉ាងម៉េចចាំស្ដាប់ចាំមើលទាំងអស់គ្នាកុំអាលទៅណាបាទហើយកូនចៅដែលចង់សួរក្រៅអំពីរាសីគឺចាំចប់ចាំខ្ញុំមើលរាសីចប់ដល់ឆ្នាំកុលចាំបងប្អូនសួរសល់ពេលខ្ញុំនឹងឆ្លើយណាឥឡូវនេះកុំអាលសួរខ្ញុំមើលរាសីឲ្យសិនបាទអរគុណកូនជីវ័នភៀបជីវ័នណានៅខាងខ្ពបតងួតស្រុកស្ទឹងត្រង់ខេត្តកំពុងចាមបាទគាំទ្រស្រឡាញ់ពេញចិត្តលោកគ្រូបាទអរគុណណាស់ហើយកូនចៅទៀតទៅណាអស់ហើយណាអាពើមីសអីអត់ឃើញចូលមើលសោះឥឡូវអារ៉ាឌីអីនេះបាត់អស់ហើយវល់លក់តរ៉េនវល់លក់អីអស់ហើយណាបាទកូនពៅអីថ្ងៃហ្នឹងអត់ឃើញទេបាទកូនសារាវុធីឃើញកូនមួយចំនួនទៀតបាទកូនសេងយឹមក៏បាត់ដែរថ្ងៃហ្នឹងអត់ឃើញចូលមើលទេបាត់សេងយឹមដែរបាត់សុកជាតិតាហើយបាត់សៃមុំបាត់រាប់សិបឆ្នាំហើយអត់ឃើញឯងនឹងទៅណាបាត់អីស្រីមុំជំទាវស្រីមុំនៅខាងទួលសកែបាទជំទាវស្រីមុំក៏បាត់ដែរបាទតោះឥឡូវកុំគិតយើងបន្តទៀតយើងមើលដល់ឆ្នាំវោកបាទមើលដល់ឆ្នាំវោកគឺនេះណាបាទឆ្នាំវោករាសីឆ្នាំវោកណាបាទរាសីយ៉ាងម៉េចយ៉ាងម៉ាអីចាំតទៀតណាបាទបាទកូនបន្តទៀតកូនម៉ាលីសាក៏អត់ឃើញដែរនៅ Massachusetts បាទក៏អត់ឃើញដែរបាទតោះឥឡូវនេះយើងទាយដល់ឆ្នាំវើកវើករាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមិត្តជុំលេខសំណាង447បាទពណ៌សំណាងពណ៌ផ្ទៃមេឃរាសីមិត្តជុំដែរឆ្នាំវើកអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំវើកបាទរាសីមិត្តជុំពណ៌សំណាងគឺពណ៌ផ្ទៃមេឃបាទលេខសំណាង447អញ្ចឹងកូនចៅដែលកើតនៅឆ្នាំវោក comment លេខ447បាទ comment លេខ447ឆ្នាំវោកណាបាទរាសីរបស់អស់លោកអ្នកគឺល្អបាទមិត្តជុំណាបាទវាមិនធ្លាក់ទេហើយក៏វាមិនឡើងដែរគឺវានៅមិត្តជុំការងារលក់ដូររកស៊ីអីគឺនៅថ្ងៃស្អែកហ្នឹងគឺរលូនធម្មតាណាមិនឡើងមិនចុះមិនធ្លាក់មិនអីប្រមាណទេប៉ុន្តែរលូនអត់អីទេប៉ុន្តែស្អែកហ្នឹងសុខភាពប្រយ័ត្នឲ្យមែនតែន
សុខភាពប្រយ័ត្នឲ្យមែនតែនប្រយ័ត្នឈឺពូលេខគេបានប្រាប់ថាលោកអ្នកកើតឆ្នាំវើកត្រូវឈឺលោកអ្នកកើតឆ្នាំវើកត្រូវឈឺបាទអញ្ចឹងអ្នកខ្លះឈឺពីល្ងាចហ្នឹងទៅហើយអ្នកខ្លះត្រូវឈឺពីល្ងាចហ្នឹងទៅហើយណាបាទលោកអ្នកកើតឆ្នាំវើកត្រូវឈឺពីល្ងាចហ្នឹងហើយអញ្ចឹងថែរក្សាសុខភាពឲ្យមែនតែនណាអ្នកកើតឆ្នាំវើកណាព្រោះឥឡូវគេថាឈឺអ្នកណាកើតឆ្នាំវើកខ្លះឈឺនៅបើមិនតាន់ឈឺទេស្អែកថែសុខភាពទៀតចឹងលោកអ្នកកើតឆ្នាំវកការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មអីនៅថ្ងៃស្អែកហ្នឹងគឺអត់អីទេគឺរលូនប៉ុន្តែដូចខ្ញុំជំរាបជូនចឹងថាលោកអ្នកត្រូវឈឺចឹងលេយ៉ាងម៉េចក៏ដោយគឺកុំឈឺណាបាទកុំឈឺហើយបើឈឺហើយអាហ្នឹងត្រូវទៅពេទ្យទិញថ្នាំលេបកុំទុកកុំទុកថាអីទេស្អែកឡើងលែងអីហើយប្រយ័ត្នលែងអីប្រយ័ត្នពីឈឺតិចទៅឈឺច្រើនព្រោះឥឡូវនេះសុខភាពជាចំបងណាបាទចឹងលោកអ្នកកើតឆ្នាំវកលេខសំណាង447ពណ៌សំណាងគឺពណ៌ផ្ទៃមេឃអញ្ចឹងថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីអីគឺអត់អីទេធម្មតាបាទទោះបីមិនចំណេញក៏វាអត់ខាតហើយក៏វាស្មុកស្មាញអីខ្លះខ្លះដែរបាទប៉ុន្តែវាឈឺថ្ងៃស្អែកហ្នឹងឯងលោកអ្នកកើតឆ្នាំវើកហ្នឹងឈឺអញ្ចឹងដើម្បីយ៉ាងម៉េចកុំឲ្យឈឺទី1ថែរក្សាសុខភាពបាទបើឈឺហើយក៏ទិញថ្នាំលេបទៅបាទជូនពោកុំឲ្យឈឺខ្លាំងបាទកុំឲ្យឈឺខ្លាំងណាបាទឲ្យឈឺតិចតិចទៅបានហើយណោះបាទហើយបើឈឺខ្លាំងឲ្យឈឺតិចបើឈឺតិចទៅជាមិនឈឺសោះប៉ុន្តែឥឡូវហ្នឹងអ្នកខ្លះឈឺហើយដូចកូនសែមសុធីគាត់ថាលោកគ្រូមិនបាច់ស្អែកទេឈឺថ្ងៃនឹងហើយហ្នឹងបាទមិនបាច់ស្អែកទេគាត់ឈឺហើយអញ្ចឹងអ្នកកើតឆ្នាំវើកទៅថែសុខភាពណាព្រោះថ្ងៃស្អែកត្រូវឈឺហើយលេខលោកអ្នកប្រាប់ឲ្យហើយបាទប្រាប់តាមត្រង់ហ្នឹងណាបាទមិនស្នើបងឬពិសីឬមួយចរណៃអូនមានថ្មីហើយអាហ្នឹងខ្ញុំពីក្មេងកាលខ្ញុំទាយដំបូងកំឡុងឆ្នាំ99 2000ហ្នឹងគឺបបមានថ្មីមិនដឹកមិនប្រាប់ហ្នឹងបបប្រៀបសម្បត្តិហ្នឹងគឺព្រោះបាទបន្តមកទៀតតាវើកលេខ447លេខសំណាងពណ៌សំណាងពណ៌ទឹកប្រាក់អឺសំទុះពណ៌ផ្ទៃមេឃរាសីមធ្យមណាអរគុណកូនបាទហើយកូនកូឡាបសកូឡាបសកំពុងឈឺហើយលោកគ្រូបាទត្រូវហើយណាកំពុងតែឈឺហើយឈឺក៏ឈឺតាស់មិនអីទេកូនឲ្យស្អែកជាវិញណោះឈឺថ្ងៃហ្នឹងហើយយើងឈឺមុនយើងជាមុនអ្នកអត់ឈឺអាហ្នឹងឲ្យគាត់ឈឺក្រោយទៅបាទឥឡូវអស់ហើយណាបន្តដល់ឆ្នាំរកាណារការកាលេខសំណាង758លេខសំណាងលោកអ្នកកើតឆ្នាំរកាគឺលេខ758ពណ៌សំណាងពណ៌ទឹកប្រាក់រាសីឡើងខ្ពស់ត្រដែតលោកអ្នកកើតឆ្នាំរកាបាទលេខសំណាងគឺលេខ758រាសីឡើងខ្ពស់ត្រដែតបាទអ្នកកើតឆ្នាំរកាស្អែកនឹងគឺរាសីឡើងខ្ពស់ហើយហត់ច្រើនបន្តិចស្អែកអ្នកកើតឆ្នាំរកាហត់បាទការងារលក់ដូររកស៊ីក៏ហត់ការងារផ្ទះក៏ហត់អ្នកកើតឆ្នាំរកាស្អែកនឹងហត់នឿយច្រើនហើយចឹងតាំងធ្វើម៉េចទេតាមកម្មតាមផលទៅបាទអញ្ចឹងលោកអ្នកកើតឆ្នាំរកាលេខសំណាង758ពណ៌សំណាងគឺពណ៌ទឹកប្រាក់រាសីឡើងខ្ពស់ត្រដែតអញ្ចឹងកិច្ចការងារលក់ដូររកស៊ីអីគឺសម្រាប់លោកអ្នកកើតឆ្នាំរកាសូមជម្រាបថានៅថ្ងៃស្អែកនេះគឺរលូនហើយល្អច្រើនបាទអត់មានអីទេបាទកិច្ចការងារលក់ដូររលូនធ្វើដំណើរទៅទីចិត្តទីឆ្ងាយអីក៏ប្រសើរដែរអត់មានគេហៅថាជួបនៅ
ឧបសគ្គជួបនៅរឿងដែលមិនល្អរឿងដែលគ្រោះថ្នាក់អីទេបាទហើយសុខភាពក៏អត់ឈឺអត់គ្រុនអីដែរប្តីប្រពន្ធអីក៏ស្រឡាញ់គ្នាដែរណាល្អកល្អើនអត់មានអីទេប៉ុន្តែគ្រាន់តែថាហត់នឿយបន្តិចណាធូរមករយូវហត់បន្តិចហើយចឹងហត់មិនដឹងធ្វើម៉េចទេអានឹងបាទខ្ញុំក៏ហត់ដែរហត់ដៀតែខ្នូចនឹងណាបងប្អូនណាចឹងសូមជូនពរឲ្យកូនចៅកើតឆ្នាំរកាទាំងអស់សូមឲ្យជួបតែនឹងសុខចម្រើនអូស៊ីមានបានតិចតិចជុំកើតកាលវិលគុំទៅស្អែកនឹងបាទបើចង់ហេងខមមិន758ហើយแชร์វីដេអូលោកគ្រូដាក់លេខ758សូមឲ្យមានលាភមានជ័យសូមឲ្យសុខសบายសូមឲ្យល្អហេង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 ចឹងទៅបាទសម្រាប់លោកអ្នកដែលកើតឆ្នាំរកាបាទចប់ពីរកាចូលដល់ឆ្នាំចបាទឆ្នាំចចរិស័យរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរបាទលេខសំណាងគឺលេខ917ពណ៌សំណាងពណ៌ខ្មៅបាទលោកអ្នកកើតឆ្នាំចគ្រូមហាជុំចង់ជម្រាបជូនលោកអ្នកថារិស័យឡើងខ្ពស់ត្រដែតនៅថ្ងៃស្អែកពណ៌សំណាងពណ៌ខ្មៅបាទហើយរិស័យខ្ពស់លេខសំណាងគឺលេខ917កូនចៅដែលកើតឆ្នាំចខមមិនលេខ917ហើយแชร์វីដេអូលោកគ្រូដាក់លេខ917បាទលោកអ្នកនឹងមានលាភមានជ័យលោកអ្នកនឹងបានសុខបានចម្រើនលក់ដូរដាច់រកស៊ីមានបានលុយកាក់ហូរចូលនៅថ្ងៃស្អែកនេះអញ្ចឹងនៅថ្ងៃស្អែកលោកអ្នកកើតឆ្នាំចគឺអ្នកដែលគេហៅថាឆ្លោះគ្នាជាមួយសង្សារឆ្លោះគ្នាជាមួយប្តីប្រពន្ធអីប្រពន្ធរត់ចោលអីប្តីរត់ចោលអីស្អែកហ្នឹងគឺត្រូវគ្នាវិញហើយណាបាទល្អកល្អើនមួយគ្នាហើយបើនិយាយពីកិច្ចការងារលក់ដូររកស៊ីអីគឺសម្រាប់អ្នកកើតឆ្នាំចហ្នឹងគឺរលូនលក់ដាច់មានលៀបមានជ័យមានលុយហូរចូលអីអញ្ចឹងទៅមានគេអាណិតមានគេស្រឡាញ់មានគេឲ្យលៀបឲ្យជ័យអីអញ្ចឹងទៅអញ្ចឹងសូមជូនពរឲ្យកូនចៅដែលកើតនៅឆ្នាំចហ្នឹងនៅថ្ងៃស្អែកហ្នឹងសូមឲ្យល្អរលូនជោគជ័យណារីកចម្រើនសុខសบายសំណាងល្អអីអញ្ចឹងទៅណាសម្រាប់លោកអ្នកកើតឆ្នាំចបាទអត់អីទេរាសីឡើងខ្ពស់ហើយធ្វើអីក៏ល្អដែរបាទកៅសុភាព917កើតឆ្នាំចកូនលៀបជ័យហូរចូលណាកូនសំឡាញ់ណាជូនពរឲ្យកូនជោគជ័យបាទអញ្ចឹងពាក្យឲ្យពណ៌ខ្មៅស្អែកអ្នកកើតឆ្នាំចបាទហេងហើយជោគជ័យរីកចម្រើនហើយបន្តមកទៀតដល់ឆ្នាំកុលបាទដល់ឆ្នាំកុលណាបាទអញ្ចឹងបងប្អូនកូនក្មួយដូចជំរាបអញ្ចឹងថាលោកអ្នកដែលកើតនៅឆ្នាំទាំងឡាយហ្នឹងពណ៌សំណាងដែលខ្ញុំដាក់ឲ្យហ្នឹងសួរយកធ្វើអីគឺយកទៅពាក់អាវតាមពណ៌ហ្នឹងទៅបាទគឺមានលៀបមានជ័យគឺហេងហើយហើយនិយាយរឿងកូនចៅដែលខមមិនសួរអីហ្នឹងគឺចាំបន្តិចទៀតកុំអាលសួរខុសប្រធានបទណាបាទខ្ញុំទាយចប់ហើយឆ្នាំមួយទៀតកុលហើយគឺខ្ញុំចាប់ផ្ដើមមើលរឿងមួយចំនួនដែលកូនចៅឆ្ងល់ជូនហ្នឹងបាទឥឡូវនេះចូលដល់ឆ្នាំកុលរាសីកូនពៅឆ្នាំកុលរាសីក៏ឡើងខ្ពស់តដែតដែរអត់ធ្លាក់ទេឆ្នាំកុលក៏រាសីឡើងខ្ពស់តដែតដែរលេខសំណាងគឺ13ដើមឆ្នាំកុលលេខសំណាងគឺ111ពណ៌សំណាងគឺពណ៌ផ្កាឈូកអង់គ្លេសហៅពណ៌ pink ណាបាទអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំកុលសូម comment លេខ111ហើយព
ពណ៌សំណាងបាទគឺពណ៌ផ្កាឈូកណាលោកអ្នកដែលកើតនៅឆ្នាំកុលបាទឆ្នាំកុលណាបាទអឺកូនមួយហៀងឈៀង Good morning I go to sleep now It's ម៉ោង12កន្លះហើយបាយនៅប្រទេសណានោះម៉ោង2 10កន្លះហើយបើនៅកូរ៉េនៅជប៉ុនម៉ោងទឹកនឹង11ទេបាទហើយនៅណាទៅបែបនៅចិនណៅចិននឹងខុសប្រហែលម៉ោងទៅខ្ញុំអត់ចាប់អារម្មណ៍បាទអញ្ចឹងតើអរគុណណាកូនចៅដែលកើតនៅឆ្នាំកុលលេខសំណាង111ពណ៌សំណាងពណ៌ផ្កាឈូកអឺរិស័យឡើងខ្ពស់តដែតអញ្ចឹងការលក់ដូររកស៊ីអាជីវកម្មអីសម្រាប់លោកអ្នកដែលកើតឆ្នាំកុលនៅថ្ងៃស្អែកហ្នឹងគឺល្អគឺរលូនណាលក់ដាច់ជោគជ័យរីកចម្រើនលុយហូរចូលហើយក៏ធ្វើអីក៏កាក់កបដែរបាទបាទកាក់កបសពគ្រប់ណាហើយបើលោកអ្នកចង់ធ្វើដំណើរទៅណាក៏ដោយគឺសវត្ថិភាពអត់មានអីដែលជួបគ្រោះថ្នាក់ឬមួយក៏ជួបបញ្ហាអីទេបើនិយាយពីការចរចាមុខចំនួនជួញដូរអីថ្ងៃស្អែកសម្រាប់លោកអ្នកកើតឆ្នាំកុលគឺជោគជ័យបាទហើយបើនិយាយពីស្នេហាក៏មានគេហៅថាភាពផ្អែមល្ហែមមួយគ្នាហើយបើនិយាយពីអឺទំនាក់ទំនងក្នុងក្រុមគ្រួសារក៏មានសុភមង្គលដែរណាបាទអត់មានបញ្ហាអីទេគឺរលូនជោគជ័យណាសម្រាប់កូនចៅកើតឆ្នាំកុលអញ្ចឹងស្អែកពាក់អាវពណ៌ផ្កាឈូកហើយអឺលេខសំណាងគឺ111ណាបាទកូនមិញនេះខ្ញុំសួរគាត់នៅណាគាត់នៅអូស្ត្រាលីនៅអូស្ត្រាលីអញ្ចឹងនៅខាងអូស្ត្រាលីគឺម៉ោង 2:10 ឯណាខុសខ្មែរ3ម៉ោងវានៅតាមតំបន់ដែរណាបាទអញ្ចឹងអរគុណណាកូនចៅទាំងអស់គ្នាបាទអ្នកដែលកើតឆ្នាំទាំង12គ្រូមហាជុំបានទូទាយរាសីជូនហើយគឺបាទអញ្ចឹងកូនចៅដែលកើតដែលដឹងលឺហើយគឺសូមឲ្យលោកអ្នកជួបនឹងសេចក្តីសុខសេចក្តីចម្រើនហេងអញ្ចឹងទៅបាទហើយស្រីមុំទៅមកពីណាភ្ញាក់ពីដេកអីនោះបានហួសហងបើគិតទាយដល់គ្រប់ឆ្នាំ2ដល់10ហើយឯងទៅមកសួរហួសឆ្នាំកូនឆ្នាំកូនឯងឆ្នាំរោងទាយរួចអីតើកូនឯងចាំស្ដាប់ទៅណាបាទអញ្ចឹងតាថ្ងៃនេះយើងបញ្ចប់ការទាយរាសីត្រឹមប៉ុណ្្នឹងចោះខែឆ្នាំទាំង12វាមានជូតឆ្លូវខាលថោះរោងម្សាញ់មមីមម៉ែវើករកាចកុលហើយបន្ទាប់មកទៀតកូនចៅណាមានសំណួរសួរអីទៀតគឺខ្ញុំឆ្លើយហើយបើអត់មានអីសួរទេគឺខ្ញុំសូមបញ្ចប់ការ live ខ្ញុំនៅរាត្រីនេះត្រឹមប៉ុណ្្នឹងទៅព្រោះធរៈវេលាខ្ញុំ live ហ្នឹងគឺប្រហែលអី1ម៉ោងហើយណា1ម៉ោង5មិនុតអីបាទហើយបើនិយាយពីសួររាសីខ្ញុំអត់ឆ្លើយទេព្រោះខ្ញុំគៀយអស់ហើយចាំខ្ញុំចប់ឡាយចាំមើលឡើងវិញទៅហើយកូនសារាវុទីកៅហុលគាត់បាននិយាយថាThank you so much អរគុណច្រើនលោកគ្រូបាទហើយគាត់បានសម្ដែងគាត់ថាគាត់អត់ណារីករាយណាស់រំភើបណាស់បានឃើញការឡាយរបស់ខ្ញុំបាទអរគុណណាកូនបានគាំទ្រគ្រូរហូតតាំងពីចាប់ផ្ដើមឡាយមកគឺសារាវុទីកៅហុលមើលមិនលុះថ្ងៃលើកលែងតែថ្ងៃណាគាត់រវល់ទេបើថ្ងៃណាគាត់អត់រវល់គឺគាត់មើលរហូត every day បាទ every day ណាបាទអញ្ចឹងតើអ្នកណាចង់សួរអីទៀតគឺសួរមកណាបាទជាណាណាបាទបាទដូចខ្ញុំជំរាបជូនកូនចៅអញ្ចឹងណាបាទនេះគឺជារាសីប្រចាំថ្ងៃអញ្ចឹងវាមានឡើងមានចុះអីវាជារឿងធម្មតាហើយបើអ្នកឡើងសុបាយចិត្តទៅហើយបើអ្នកចុះអានឹងយើងធ្វើតាមអវ័យដែលលោកគ្រូប្រាប់អញ្ចឹងទៅណាបាទ
ហើយបើនិយាយពីរាសីដូចយើងបានជំរាបជូនដល់កូនចៅអញ្ចឹងថាឆ្នាំទាំង7គឺវាត្រូវកើតទុកបន្តិចហើយបាទឆ្នាំទាំង7ត្រូវកើតទុកនោះមានឆ្នាំថោះមានឆ្នាំរកាមានឆ្នាំមមីមានឆ្នាំជូតមានឆ្នាំឆ្លូវមានឆ្នាំមមែមានឆ្នាំរោងថោះរកាមមីជូតឆ្លូវមមែរោងអញ្ចឹង7ឆ្នាំហ្នឹងគឺដូចលោកគ្រូបានប្រាប់អញ្ចឹងគឺរាសីយើងអត់សូវល្អទេអញ្ចឹងកូនចៅដែលកើតនៅឆ្នាំទាំង7ណាបាទមានឆ្នាំថោះរកាមមីជូតឆ្លូវមមែរោងហ្នឹងគឺលោកអ្នកត្រូវជួបនៅរឿងរ៉ាវច្រើនបាទលុយចូលតិចចេញទៅវិញច្រើនហើយឈឺច្រើនគ្រោះថ្នាក់ច្រើនកើតទុកច្រើនរឿងមិនគួរកើតក៏កើតរឿងមិនគួរចេញលុយគឺចេញរឿងទី3គឺឈ្លោះគ្នាហ្មងឈ្លោះអីឈ្លោះជាមួយប្តីមួយប្រពន្ធហ្នឹងអាចពាក់គេហើយអាគ្រោះថ្នាក់ខាតបង់ហើយអាបាត់របស់ហើយប្តីរត់ចោលទៀតអាខាតបង់ហើយអាអត់លុយហើយប្តីមានស្រីទៀតអាខាតបង់ហើយអីហើយប្តីឈ្លោះគ្នាទៀតអាខាតបង់ហើយកូនរត់ចេញពីផ្ទះកូនគេចសាលាទៀតអីទៀតអញ្ចឹងទៅអញ្ចឹងបានថាវាជុំទឹះវាមកអញ្ចឹងវាធ្វើឲ្យយើងនឹងវាពិបាកបាទពិបាកអ្នកខ្លះអត់ទាន់ជួបទេគ្រាន់តែទើបនឹងជួបចិត្តជួបឲ្យអ្នកខ្លះអ្នកខ្លះកំពុងតែជួបបាទអ្នកខ្លះជួបរួចហើយអញ្ចឹងចំណុចហ្នឹងក៏មាន3ដែរសម្រាប់កូនចៅដែលកើតឆ្នាំទាំង7ហ្នឹងមានឆ្នាំថោះរកាមមីជូតឆ្លូវមមែរោងហ្នឹងគឺដូចខ្ញុំជំរាបជូនអញ្ចឹងថាអ្នកខ្លះគាត់មិនទាន់ជួបទេប៉ុន្តែគាត់ត្រូវជួបនៅខែក្រោយព្រោះគាត់អស់លុយឥឡូវហ្នឹងគាត់ចាយបានមួយខែហ្នឹងទៀតទេអ្នកខ្លះគាត់ជួបរួចហើយគាត់កំពុងតែជួបអ្នកខ្លះគាត់ជួបតាំងពីដើមឆ្នាំមកបាទមិនមែនទើបជួបខែ6ហ្នឹងទេហើយដូចខ្ញុំប្រាប់ហ្នឹងថាកូនចៅសួរខ្ញុំថាលោកគ្រូបើយើងមានរឿងបែបហ្នឹងយើងត្រូវធ្វើអីគឺកុំអាលធ្វើអីយើងត្រូវដឹងសិនថាតើយើងឆ្នាំទាំង7ហ្នឹងថោះរកាមមីជូតឆ្លូវមមែរោង7ឆ្នាំហ្នឹងវាមូលហេតុអីបានយើងកើតរឿងបែបហ្នឹងគឺមកពីយើងសោយមកពីយើងសោយអញ្ចឹងដើម្បីកុំឲ្យជួបរឿងបែបហ្នឹងតោះយើងអត់សោយសិនតោះយើងអត់សោយសិនហើយបើយើងអត់សោយត្រូវធ្វើម៉េចបានអត់សោយគឺត្រូវដូចខ្ញុំជំរាបអញ្ចឹងត្រូវធ្វើកិច្ចកុំឲ្យមានសោយកាត់សោយលាងសោយចេញពាក្យថាធ្វើកិច្ចមួយមិនមែនអស់លុយតិចទេណាមិនមែន100,000ធ្វើគ្រាន់ទេណាបងប្អូនបាទធ្វើអត់គ្រាន់ទេត្រូវចំណាយពេលត្រូវចំណាយលុយរាប់រយធ្វើអញ្ចឹងឥឡូវហ្នឹងកំពុងតែអត់លុយដោយគ្រូមហាជុំដឹងស្រាប់ហើយអ្នកទាយឲ្យខ្ញុំស្រាប់ដឹងហើយទី1អត់លុយទី2កូនឈឺទី3ប្តីរត់ចោលមានលុយណាហើយរវល់ធ្វើការទៀតបាឡៃមកធ្វើកិច្ចហ្នឹងបានលុយណាសងធនាគារអញ្ចឹងបានខ្ញុំថាកុំភ័យដោយសារឃើញអញ្ចឹងបានខ្ញុំដេកគិតខ្ញុំថាអូខេ Don't worry លោកអ្នកអាចលៀងសើចដោយខ្លួនឯងបាននៅតាមផ្ទះចំណាយតិចតួចធ្វើបានណាបាទហើយបើចង់ដឹងអំពីរបៀបលៀងសើចលៀងអីហ្នឹងហើយបើខ្លួនឯងកើតឆ្នាំទាំង7ហ្នឹងជួបរឿងបែបហ្នឹងមែនគឺលោកអ្នកអាចឆាតចូលផេកលោកគ្រូមហាជុំទៅបាទកំពុងអាឡាយនឹងឆាតចូលពេកសួរនោមថាខ្ញុំជួបរឿងបែបហ្នឹងខ្ញុំត្រូវធ្វើម៉េចដើម្បីកុំឲ្យខ្ញុំសើចដើម្បីកុំឲ្យខ្ញុំជួបរឿង3យ៉ាងដែលលោកគ្រូនិយាយសួរទៅហើយពេកខ្ញុំមាន2ពេក1មានឈ្មោះថាលោកគ្រូមហាជុំហុងសុយលោកគ្រូមហាជុំហុងសុយ
ភេកទី2អៀងគង្គាលោកគ្រូមហាជុំមាន3ភេកនឹងអត់2ភេកនឹងអញ្ចឹងកូនចៅអាចសួរនាំបានហើយក្រៅពីនឹងគឺមិនមែនភេកគ្រូមហាជុំទេបាទប្រយ័ត្នឆាតទៅចំភេកចៅព្រោះអ្នកខ្លះតាំងខ្លួនជាខ្ញុំហ៎បាទចៅអញ្ចឹងសូមកូនចៅគឺធ្វើបែបហ្នឹងណានឹងនឹងទទួលបានជោគជ័យមកវិញហើយបើសិនជាយើងមានលៀបមានជ័យជួបរឿងបែបហ្នឹងបាទអរគុណមែនតើណាកូនណាចឹងជំរាបលាទាំងអស់គ្នាកូនៗទាំងអស់គ្នាអរគុណណាខ្ញុំសូមជំរាបលាចាស់អរគុណគោរពលា